ចាំចាំតិចដល់លោកចប់មិនចូលបានយើងអង្គុយមើលលោកសិនណាអើលោកគ្រូបញ្ចុះសំក្តីចាស់នឹងជើងសិនអើសុធសុធសិនណាគេទៅគេលោកទីបងអង្គសុខទេណាគូសុំពីនេះបងចាំវិញមិនណាបងមិនណាបងមិនណាអត់ចាំលោកទីទៅបងទៅរាជវណ្ណនេះសាធុតែណាបងគូសុខទីកាយវណ្ណសុខទីទៅអឺចាតការយ៉ាប់មកណាa
ណៃយានណមាសមណ្ណរតនាទយានយានបញ្ញាទិសាទាំងនិពលានអលង្ការតាសានុភាវេណហតំដាក់ដល់បន្ទូលជាមួយលោកគ្រូនៅទិសខាងនេះសង្កេតដឹងមកលៀបមកអ
បងចាប់អត់មានថាតលេងតែមិនអត់សញ្ញាគាត់មានញ៉ាំចាំចូលណាអីគុំគេសុំញ៉ាំណាមកវិញហ្នឹងសុំទៅតាក់ទៅសុំទីណាមកសុំតែបញ្ញាសុំសច្ចៈអូនចាំមកអញ្ចឹងចាប់ពូមែនស្មានកដាស់មួយសច្ចមនិណាសៈនេះយើងI'm a sankathetanang
ta mày đi mạng ta yasa yas mata kamate yasa yasa yas mata kamate imasa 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 khasa kathana jai varang សោតនាតមេផន្តេសង្ឃោអេចំសង្ខាសកថេនចេវរំឧបានណំសង្ឃោអេមង្កថេនចេវរំសច្ចមុនិភិក្ខុណោតេកថេនំអត្តរិតំយាសាយាស្មតោធម្មតេឥមាសង្កតិវរាសាអេសញ្ញតិមួយសិនលងអេសញ្ញតិចប់មួយបាននេះថាណានឹងអីចឹងឯសញ្ញៈនតិហើយបានសុខណាទៅលើថាទេសង្ឃោសោតនាតមេផន្តេសង្ឃោអេយ៉ាងសង្ខារាសកថេនចៃវរំឧបារណំយតិសង្ខាសាសបតកលំសង្ឃោតាមៃតោះមកគ្នាទេនេះយើងចាប់ទីមួយសិនណាសិនពួកមិនដូចច្រឡំតែអេសាញតិហើយបើនិយាយដាក់សូណាទៅមិនប៉ុនទេសាមីណាតាមយ៉ាងសោណាតមេផន្តេសង្ឃោឥទាំងសង្ខាសាកថេនចេវរំឧបានណំយតិសង្ខាសាបបកលំសង្ឃោឥមាំកថេនចេវរំសច្ចមុនិភិក្ខុណោតតិយាកថេនំអត្តរិតំឯសាញាតេសោណាតមេផន្តេសង្ឃោឥទាំងសង្ខាសកថេនចេវរំឧបានណំសង្ឃោឥមាំកថេនចេវរំសច្ចមុនិភិក្ខុណោតេតេកថេនំអត្តរិតំយាសាយាស្មតោធម្មតេឥមាសង្កតេនចេកថាណចេវរំកថាណចេវរសៈភិក្ខុណោលោកសច្ចបញ្ញាតាមៃថាភិក្ខុឥមាឥមង្កថេនចេវរំសច្ចមុនិភិក្ខុណោតេកថេនំអត្តរិតំយាសាយាស្មតោធម្មតេឥមាសង្កកិលិកថេនចេវរំតែយ៉ាប់
យិតិតនាទីទាំងអ៊ីទាំងសង្ខេណៈកថេណៈវតិនណងអ៊ីទាំងសង្ខេណៈកថេណៈចៃវរំសច្ចមុនីភិក្ខុណោកថេណាងអាថរតំខម្មតេសង្ខាសតាស្មាបំហេเอวะเมตังธีระนิยามิជួយតម្រង់ខាងក្រោយលោកតាមរបស់សា
អាថតានអាវុសោសង្ឃាសាកកថានាងធម្មិកោកថនាតថារោអនុមោទិថាទុតិយាមបេអាថតានអាវុសោសង្ឃាសាកកថានាងធម្មិកោកថនាតថារោអនុមោទិថាតតតិយាមបេអាថតានអាវុសោសង្ឃាសាកកថានាងធម្មិកោកថនាតថារោអនុមោទិថាមនាលវសោទាំងឡាយខ្ញុំប្រកាសណាសូមអ្នកការក្រុមនៅសំក្តីនេះរួចស្រេចបាច់ស្រួលបួលទៅតាមកថានបញ្ញត្តិទៅតាមវិន័យបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធដូច្នេះសូមអវសោទាំងឡាយជ្រះថ្លាអនុមោទិរិយនៅសម្បទាគឺផលបុណ្យនៃអានិសង្សកថានទានសូមអនុមោទិរិយដាក់នេះដាក់ណៃនេះណៃនេះវាដួលតាមមកហ្នឹងសាពេលពរដ្ឋេមាយាទិសាយាសាតានវេរិយសុខៃអន្តសាពេលពរដ្ឋេមាយាទិសាយាសាតានវេរិយសុខៃអន្តសាពេលពរកេណាហតិសាយាសាតានវេរិយសុខៃអន្តសាពេលយាសាតាវេរិយសង្ខៃហំទសាពេបច្ចេមហេតិសាយាសាតាវេរិយសង្ខៃហំទសាពេបច្ចេមយាអនុតិសាយាសាតាវេរិយសង្ខៃហំទសាពេហុតរាហេតិសាយាសាតាវេរិយសង្ខៃហំទសាពេហុតរាយាអនុតិសាយាសាតាវេរិយសង្ខៃហំទសាពេហេតិមាយតិសាយាសាតាវេរិយសង្ខៃហំទសាពេឧបតិមាយតិសាយាសាតាវេរិយសង្ខៃហំទសាពេសត្តាអវេរិយហំទសកេតាហំទណិតុខាហំទអបជាបាជាហំទអនិកាហំទតិកាយុកាហំទរោគាហំទសម្បត្តិសម័យចន្ទសុខៃអាតានានបរិហារន្តទុក្ខបត្តាចនិតទុក្ខបញ្ញាបត្តាចនិតយាសោកាបត្តាចនិសោកាហំទសម្បេវេបាណេហោអកសដ្ឋាចពុម្មាកាទេវៈនេកាមហាចិកាបញ្ញាណោអនុមោទន្តិចរាងរាខានទសាសនាអកសដ្ឋាចពុម្មាកាទេវៈនេកាមហាចិកាបញ្ញាណោអនុមោទន្តិចរាងរាខានរិយជាណោអកសដ្ឋាចពុម្មាកាទេវៈនេកា
មហាតិកាបញ្ញាណោអនុមោទន្តជរារាខੰអាកាសាថាចភូមិថាទេវានិកាមហាតិកាបញ្ញាណោអនុមោទន្តជរារាខੰទុមាណិណោអាកាសាថាចភូមិថាទេវានិកាមហាតិកាបញ្ញាណោអនុមោទន្តជរារាខੰតមោសាទិសន្តិវិហារវាសនៃតោបេការេពោតិការេតហន្តរន្តាធម្មទាននេនពវន្តពោចិតាសោថង្ករន្តេទុវិហារមណ្ឌលេទេរាយមាជានវកាចុភិកវោសារាមិកាទាយាមេចតេសានិកមេចឥសរាសੰបាណោតាសកតាពវន្តតេចលិបុជាយេបិជាអន្តសੰភវាសੰសេយតាពវៈបកាវិកាណៃយានិកោធម្មរានមណេចតេសាភេបតកាសករន្តសកិរន្តហតិយរិសង្កានធម្មោធម្មចរិយចពកលិយសង្ឃោហតសម្ញាគោវហតហយិកនតេរាខនសាធម្មោសាពេបេធម្មចរិណាវតាសម្បាបណៃយមធម្មរិយបវេតិតេចំពោះតើដល់មេតាបៃតាគុណគ្រូពជាយាចាគុណយតិកាប្រំពីសន្តានជីដល់ជីតារោណក្តីណាលំចាចៃតានសំជន់មេផលក៏សាច់កាត់ការសំសប់សែងសានដល់ឋានហត់ទងសាលកម្មកតាបេក្រយានមមកាយនវិចាមនសសិតសសកតាំងកតាំងយេសាតាសញ្ញណោកាយេយេសាតាសញ្ញណោកតាំងបញ្ញផលានមៃហង្សាពេគឺភវន្តតេយេតាំងកតាំងសវតិតាំងតណ្ណាំងបញ្ញផលានមៃយេយេកតាធមជាអនន្តតេវិកាន្តវានវេតយងសាពេលោកម្មយេសាតាជីវន្តាហេតុកម្មនញ្ញពុជនាងសាពេលោកន្តមជេតសាទេ